throw someone to the wolves throw someone to the wolves នៃត្រង់របស់វាគឺបោះនរណាម្នាក់ឲ្យចចកស៊ី throw someone to the wolves គឺជា idiom បែបប្រៀបធៀបមួយដែលមានន័យថាលះបង់ឬបូជានរណាម្នាក់ដើម្បីសង្គ្រោះឬដើម្បីផលប្រយោជន៍ខ្លួនឯងឬទុកនរណាម្នាក់ចោលឲ្យគេធ្វើបាបឬទាក់ទាញដោយមិនជួយឬមិនការពារបើសិនជាអ្នកត្រូវគេ throw to the wolves នោះមានន័យថាអ្នកត្រូវគេបោះបង់ចោលហើយត្រូវប្រឈមមុខនឹងបញ្ហាអ្វីមួយដោយខ្លួនឯងហើយគ្មានជំនួយឧទាហរណ៍ He will trick you, use you, and throw you to the wolves. He'll do anything to save his own skin. មានន័យថាគាត់នឹងបញ្ឆោតអ្នកប្រើប្រាស់អ្នកហើយបូជាអ្នកដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់គាត់នឹងធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីសង្គ្រោះខ្លួនគាត់នៅក្នុងភាសាអង់គ្លេសយើងមានឃ្លា3ទៀតដែលមានន័យដូច throw someone to the wolves ផងដែរដូចជា throw someone to the dogs, throw someone to the lions, និង throw someone under the bus